សួស្តីបងប្អូនយើងមកធ្វើការកាត់សម្អាតកញ្ចក់ទៀតហើយបងប្អូនអើយកញ្ចក់នេះកប់ខ្លាំងខ្លាំងចង់និយាយថាដុសសាច់ដល់ណែនហ្មងហើយកញ្ចក់ឡើងក្រាស់មកចិត្តហើយខ្ញុំបញ្ចូលសម្លេងនេះមិនកំពុងតែភ្លៀងហើយបងប្អូនអើយឬសូអត់ឈូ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 ចង់និយាយថាបងប្អូនភ្លៀងដែរអត់បើខ្ញុំវិញភ្លៀងបែបខ្លាំងដែរអញ្ចឹងភ្លៀងខ្យល់ភ្លៀងខ្យល់អញ្ចឹងណាឬសូហ៎វូវូវូហ្នឹងហើយហើយដល់ពេលហើយយើងឆ្លៀតបានយើងចេះឆ្លៀតទៅខ្យល់អីខ្យល់ទៅភ្លៀងអីភ្លៀងទៅហ្នឹងហើយកញ្ចក់គាត់និយាយថាកប់ខ្លាំងកញ្ចក់វារឹងដល់ទៅវាគៀបឲ្យណាប់ចិត្តមើលតែទូកញ្ចក់គាត់ដឹងតែក្រាស់ហើយក្រាស់ហើយវាដល់ទៅគៀបគៀបចឹងទៅកញ្ចក់មើលបងប្អូនណាយគល់កញ្ចក់ហ្នឹងវាណែនអញ្ចឹងណាណាប់ចិត្តយើងធ្វើការឆ្កឹះតែគល់កញ្ចក់ហ្នឹងឲ្យទៅស្អាតទៅវាលែងមានសូវមានបញ្ហាអីទេហើយខាងក្រៅវាមានសាច់ក្រិនអីទីទួចក៏វាអត់បញ្ហាបញ្ហាតែគល់កញ្ចក់ហ្នឹងតែអត់សម្អាតវាឲ្យស្អាតហើយគឺពិបាកដែរពិបាកនឹងលមាស់ពិបាកនឹងចាក់ជើងយើងអញ្ចឹងណាឥឡូវយើងធ្វើការកាត់ឲ្យអស់កាត់ផ្អៀងកត្រៃកាត់បន្តិចបន្តិចអស់ខ្ញុំវិញអត់សូវចេះឆ្កឹះហ្មងទេយ៉ាចេះតែកាត់គល់កញ្ចក់បន្តិចបន្តិចហ្នឹងកាត់ឲ្យយកចុងកត្រៃហ្នឹងគាស់ចេញម្ដងអត់យកអត់សូវយកដល់ឆ្កឹះឆ្កឹះអញ្ចឹងណាឆ្កឹះមកវារៀងស្រួចដែរអញ្ចឹងទៅខ្ញុំបានតែគៀកស្បែកទេគេឲ្យឆ្កឹះនេះខ្ញុំគៀកស្បែកបើកញ្ចក់វិញខ្ញុំអត់ដែលយកដល់ឆ្កឹះឆ្កឹះទេតែដល់ឆ្កឹះសម្រាប់គៀកស្បែកយើងនឹងឯងគៀកគៀកឲ្យវាឡើងមកស្អាតស្រួលយកកត្រៃទាញអញ្ចឹងណាបើឲ្យយកឆ្កឹះមកទឹកដុលហ្មងអត់ទេគ្រាន់តែគៀកគៀកវាឲ្យហើបមុខមកយើងយកកត្រៃច្បិចវាមកណាប់ចិត្តច្បិចហ្នឹងស្រាលស្រាលបើច្បិចខ្លាំងខ្លាំងវាដាច់អញ្ចឹងយើងថ្នមថ្នមដៃដែរអញ្ចឹងស្រាលដៃដែរបានទាញវាបានបើសិនណាដៃយើងរៀងធ្ងន់ដឹងអាដាច់ឯណាប់ចិត្តហ្នឹងហើយឥឡូវយើងធ្វើការកាត់មួយចំហៀងទៀតមកបងប្អូនណាយគល់កញ្ចក់ហ្នឹងវានៅសុទ្ធតែគល់គល់ខាងមុខគាត់អាចកាត់ខ្លួនឯងបានគាត់កាត់ខ្លួនឯងប៉ុន្តែអាគល់គាត់កាត់អត់បានគាត់ទុកឲ្យជាងខូចទេលែងខូចគេកាត់តែខាងមុខខាងមុខទុកឲ្យខាងគល់ឃើញទេគល់បន្តិចបន្តិចហ្នឹងក៏គាត់ឆ្កើតបានដែរព្រោះគាត់អត់ធ្លាប់ឆ្កឹះអញ្ចឹងណាប់ចិត្តហ្នឹងហើយយើងធ្វើការឆ្កឹះគៀកគៀកទាំងស្បែកទាំងកញ្ចក់នឹងមកអញ្ចឹងណាទាំងដុំរបស់គេដែរអញ្ចឹងណាយើងធ្វើការឆ្កឹះឆ្កឹះវាអស់មកស្បែកក៏យើងឆ្កឹះកញ្ចក់ក៏យើងឆ្កឹះហ្នឹងហើយពិបាកតែនៅគល់ហ្នឹងតែណាប់ចិត្តគល់វាណែនស្បែកហ្នឹងមកយើងឆ្កឹះឲ្យអស់អាស្បែកហ្នឹងវាធ្វើឲ្យយើងលមាស់លមាស់ឈឺលមាស់ឈឺអញ្ចឹងណាហ្នឹងហើយព្រោះអីយើងធ្វើការរុះលីងវាឲ្យស្អាតមកណាប់ចិត្តរុះកញ្ចក់រុះអីឲ្យស្អាតមកយើងធ្វើការម្លិញវាថែមពីទៀតមកនៅសល់កន្លែងណាអីកន្លែងណីយើងឆ្កឹះយើងម្លិញសាច់ស្បែកនៅជុំវិញហ្នឹង